ហើយថ្ងៃនេះមានរិស័យមួយចង់មកបង្ហាញអ្នកទាំងអស់គ្នាគឺរិស័យជុំនៃរិស័យជុំនេះគឺស្អាតមែនតើហើយសាច់ខ្លាញ់នេះគឺវាកណ្ដាញ់បែបធម្មជាតិជាងឯងហ្នឹងហើយហើយខ្លាញ់នេះថ្នាំងវាដុះស្របគ្នាតែបើយើងមើលពីលើញ៉ៃវិញស្របគ្នាឡើង3ហ្នឹងហើយប៉ុន្តែគាត់ថ្នាំងនេះវាផ្សេងគ្នាណាហ្នឹងហើយជុំនេះបកមកជុំចេះបានមែនតើនឹងហើយនៅថ្ងៃនេះមានរិស័យមួយចង់មកបង្ហាញអ្នកទាំងអស់គ្នាគឺរិស័យជុំនៃរិស័យជុំនេះគឺស្អាតមែនតើហើយសាច់ខ្លាញ់នេះគឺវាកណ្ដាញ់បែបធម្មជាតិជាងឯងហ្នឹងហើយហើយខ្លាញ់នេះថ្នាំងវាដុះស្របគ្នាតែបើយើងមើលពីលើញ៉ៃវិញស្របគ្នាឡើង3ហ្នឹងហើយតែគាត់ថ្នាំងនេះវាផ្សេងគ្នាណាហ្នឹងឯងជុំនេះបកមកជុំចេះស្អាតមែនតើហ្នឹងហើយនៅថ្ងៃនេះមានរិស័យមួយចង់មកបង្ហាញអ្នកទាំងអស់គ្នាគឺរិស័យជុំនៃរិស័យជុំនេះគឺស្អាតមែនតើហើយសាច់ខ្លាញ់នេះគឺវាកណ្ដាញ់បែបធម្មជាតិជាងឯងហ្នឹងហើយហើយខ្លាញ់នេះថ្នាំងវាដុះស្របគ្នាតែបើយើងមើលពីលើញ៉ៃវិញស្របគ្នាឡើង3ហ្នឹងហើយប៉ុន្តែគាត់ថ្នាំងនេះវាផ្សេងគ្នាណាហ្នឹងហើយជុំនេះបកមកជុំចេះស្អាតមែនតើ